ដែលគាត់នឹងបានឃ្លាតចាក់ឆ្ងាយពីមាតុភូមិប្រហែលជា7ទៅ8ឆ្នាំដោយឡែកកាវិមុនជួបជាមួយនឹងតារាបរទេសមួយរូបដែលគាត់ទាំងសាច់ទាំងឈាមទាំងសម្បល់ទាំងសំឡេងមកគាត់នឹងគឺបរទេសប៉ុន្តែពេលនេះគឺទាំងសាច់ទាំងឈាមទាំងសំឡេងអាកប្បកិរិយាថាគាត់ជានារីខ្មែរពេញលក្ខណៈតែម្ដងបាទតារាអំបញ្ញមិញនេះប្រាក់ចំណូលរបស់គាត់មួយឆ្នាំមួយឆ្នាំរាប់លានរាប់លានបាទតែមកដល់ស្រុកខ្មែរអត់ហ៊ានជួលលីមូស៊ីនជីទេជីទុកឥឡូវអត់គាត់សម្រាកសិនយូចូលដល់តារានៅក្នុងស្រុកយើងវិញម្ដងចាគឺអឺចារនាងវេតរតនាវត្តនាបាទជំរាបសួរជំរាបសួរចាបែកគ្នាយូរហើយឈ្មោះលែងចង់ត្រូវបាទមិនចឹងតែនៅខែកនេះយើងហៅគ្នាមិនខ្លះចាមែនកាប់មិត្តភក្តិចាស់គ្នាស្គាល់គ្នាតាំងពីអាយុ6 17 10ចាថ្ងៃទី1ដែលស្គាល់គ្នាគឺជាថ្ងៃដែលខ្ញុំជួបគាត់ទៅផ្ទះជីអាឆាលីរបស់ខ្ញុំអាឆាលីដែលបាននឹងថាជើងខ្ញុំមកដល់ដីហ៎ហ្នឹងហើយឆាលីជើងដល់ដីទៀតឆាលីហើយជើងដល់ដីទៀតកណ្ដឹងនឹងតូចនោះមក6 10ចំប្រមកកំងប៉ះឲ្យទៅញ៉ាឆាលីកងកង3ហ្មងដែរមិនបាច់ប្រើចិត្តទុលទេខ្ញុំចាំថាអនុសាវរីយ៍ផែជាជាង10ឆ្នាំមុនហ្នឹងជួបវត្តនាក្រែនប្រកាសគេទៅទៅជាប់ freshie ឲ្យថ្មីថ្មីគឺជាតារាដែលស្អាតហើយយើងវិញគឺគ្មានអ្នកណាស្គាល់តតតែសោះខ្ញុំមានរឿងឆ្ងល់មួយចាបងដោយសារតែទៅសហរដ្ឋអាមេរិកបើសិនជាយើងចូលជា citizen របស់គាត់គាត់ត្រូវមានការដូចឈ្មោះជាឈ្មោះកូនកាត់ចាដូចជាធ្លាប់និយាយមួយចិត្តខ្ញុំស្មោះទោះគាត់ឈ្មោះណែមឿនទេបាត់ដូចទៅជាលីសាជាសិកាអីចឹងទៅណាបាទហើយដល់គេអញ្ចឹងទៅវត្តនាទៅសុខ្រានទៅទទួលបាន citizen ហើយតើមានធ្លាប់ដូចឈ្មោះឬក៏ហៅឈ្មោះគេទេអឺពេលនេះខ្ញុំទៅដល់នោះពេលនេះខ្ញុំចូលជា citizen នោះគឺគេសួរដែរសួរថាអឺ do you want to change your name សួរអញ្ចឹងហើយខ្ញុំថាកពិតទៅសុំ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 គាត់និយាយគេមិនតាចង់ដូចឈ្មោះរបស់អ្នកទេអូខេមកចម្រង់មិញគឺអង់គ្លេសរੂរੂរហូតមិនចឹងទេខ្ញុំចកាល់ស្ដាប់បានដែរថ្ងៃនេះចောင်းកម្មវិធីអ្នកដឹកនាំកម្មវិធីឲ្យលុយដប់ទៅពួកគេទៀតបាទហើយមិនដឹងថាពេលនោះនេះខ្ញុំគិតមួយសន្ទុះដែរថាគួរតែដោឬក៏យ៉ាងម៉េចណោព្រោះបើសិនជាដោទៅផ្លែម្យ៉ាងតែខ្លាចទៅពេលមកដល់ស្រុកខ្មែរវិញចាមកដល់មាតុភូមិវិញលេងទស្សនកិច្ចជនអីហៅឈ្មោះអីរតនាមិនចឹងចាតែដល់ពេលអ្នកដែលគេហៅក្នុងបញ្ជីជាតិ passport ហ្នឹងគេហៅឈ្មោះអាកៀងទៅត្រូវពិបាកឆ្លោយទៀតអញ្ចឹងក៏ឆ្លោយវិញទៅថាអត់ស្អីទេប្រហែលជាខ្ញុំឆ្លាញ់ឈ្មោះកំណើតរបស់ខ្ញុំចឹងយកដូរបានដែរចាអត់ផងដូរផងកុំដូចរលីនណាចាហៅដបូកក៏ដាក់ដបូកមកក៏និយាយប្រាប់ខ្ញុំដែរបងពិបាកចិត្តណាគេថាខ្ញុំរឹកគេហៅរលីនមកកដាយរលីនគេចុះឈ្មោះដូចឈ្មោះកកដាណោះចារលីនអ្នកអត់សមមកណែទៅបងគេដាក់មកដុំដុំធ្វើឌឿអុយណាគប់ខ្ញុំកកដាចាំនេះដាំរលីនរហូតអញ្ចឹងនឹងជាដំណើរដាំតង់គឺថាមិនដូរឈ្មោះទេរួមមិនដូរឈ្មោះគេថាស្លាប់មិនដូរឈ្មោះរួមមិនដូរត្រកូលចាបាត់ដៅបាត់មនុស្សចាតែទៅមកសិតអញ្ចឹងហ្មងអញ្ចឹងទៅសារដែរណាព្រោះអីអត់ដូចអ្នកចិត្តទៀតខ្ញុំទេគាត់ទៀតឯងបើឯងថ្ងៃថ្ងៃជីវិតអង្គុយតែសឹមគេអ្នកចិត្តខាងអញ្ចឹងតើអត់មានធ្វើអីខ្ញុំសុំទោសពីមុនខ្ញុំសាច់រឿងក៏សបងម្ល៉េះសាច់រឿងខ្ញុំអ្នកចម្រឿនអ្នកចម្រឿនពួកខ្ញុំពីដើមមេភូមិមេឃុំណាអញ្ចឹងខ្ញុំត្រូវដឹងរឿងប្រជាជនអ្នកខាងអ្នកខ្លះអញ្ចឹងដើម្បីដឹងថាគាត់មានបញ្ហាអីពួកខ្ញុំច្រើនតែជួយដោះស្រាយគេអញ្ចឹងខ្ញុំដឹងថាគាត់មានកើតឡើងខ្ញុំសារដឹងចិត្តទៀតខ្ញុំអញ្ចឹងណាអ្នកចិត្តខាងគឺបងត្រួតពិនិត្យបានទាំងអស់បាទបរិសុទ្ធនារីក្មេងចាស់ប្រុសស្រីគឺតែខ្ញុំដឹងសោះចាចាឥឡូវចេះចូលមកដល់តារាជួបរបស់យើងពេលវេលានេះចាស់ជួបគាត់ក៏មិនវែងដែរដោយសារតែសំណួរភីច្រើនគេសួរហើយគ្រប់កម្មវិធីទាំងអស់យើងមានថកសួរជាច្រើនណាបងណាឥឡូវនេះស្ថានីយ៍ទូទួក៏មានច្រើនអូហូមានទាំងពី My TV CTN CNC ហងមាសបៃយ័នតតកអូច
ច្រើនបោះលេខ9អប្សរាច្រើនប៉ុន្តែរាប់អត់អស់យើងសូមមិនសួរសំណួរពីប្រវត្តិឬក៏ការកើតឡើងអីដែលឈឺចាប់ចុកចាប់យើងសូមសួរសំណួរដែរលោកអ្នកមិនដែរបានដឹងចាសំណួរទៅលោកចម្រង់ធ្វើចុះឲ្យនាងខ្ញុំភ័យដល់នេះមកកម្មវិធី Mr. Meet Talk Show ទៅដូចជាកម្មវិធី surprise ខ្លាំងហ្មងសូមសន្យាណាចាសូមឆ្លើយតកាពិតបាទប៉ុន្តែធានាថាសំណួរនោះមិនប៉ះពាល់ដល់រឿងដែលឈឺចាប់ឬក៏រឿងដែលពិបាកឆ្លងតែជារឿងអាចកំបាំងមួយដែរប៉ុន្តែកំបាំងហ្នឹងតិចច្រឡំនិយាយថាការជំនាន់នាងខ្ញុំថតបងចម្រុងសុំស្នេហ៍តិចច្រឡំនិយាយរឿងហ្នឹងណាកុំឲ្យអ្នកណាដឹងឲ្យសោះដល់ហើយដល់ឲ្យចេះដើម្បីឲ្យតារាកិត្តិយសមួយមួយគាត់ឆ្លងការពិតកម្មវិធីគួរតែមានធូបមួយដុំហើយតិចឲ្យគាត់ឲ្យធូបគាត់ឲ្យធូបមនុស្សយើងខ្មែរយើងបបិទសាសនាមានក៏ហត់ដែរលើកកន្លែងផ្ទាល់របស់ភ្នំហ្មងទៅមិនស្រួលជាងអីអត់ដំណងផងចឹងលើឬក៏លើកដល់ពោកក៏បានដែរចាស់ដល់ណាស់ទេគាត់ខ្ញុំតាមខ្ញុំដឹងទេតែខ្ញុំដឹងមួយប្រវត្តិរបស់គាត់ចាគឺណែគាត់នឹងធ្លាប់មានមនុស្សកើតាមស្រឡាញ់បាទច្បាស់ហ្នឹងចាប់កើតាមស្រឡាញ់បើអាចបានទេតាមស្រឡាញ់គាត់ប៉ុណ្ណាដឹងមិនដឹងដល់បងស្រីមិនទេប៉ុណ្ណាហ្នឹងហើយខ្ញុំធ្លាប់ដឹងណាចាប៉ុន្តែចំពោះរតនាផ្ទាល់តើមានរឿងអត់កំបាំងក្រៅពីហ្នឹងទេបើតាមខ្ញុំដឹងមានតែរឿងហ្នឹងទេបាទចាកម្មវិធីតម្រូវឲ្យជំរាបដល់ទស្សនិកជនថាតើមានអាចកំបាំងអ្វីដែលមិនធ្លាប់និយាយចេញមកថ្ងៃនេះចង់ឲ្យនិយាយនៅ My TV ចំនួន3កំបាំងអីខ្លះនេះ3រឿងអញ្ចឹងស្អីក៏បានដែរអឺនាងខ្ញុំអូ you like អសនៈកខ្ញុំចង់ខ្ញុំចង់ខ្ញុំចង់ណែអមសនៈខ្ញុំចង់អមបាទតែខ្ញុំចង់ជួយ flex ខ្ញុំសើសខ្ញុំចង់អមណែវិញមានរឿងអីនេះធ្វើខ្ញុំធ្វើការវិធីបានតែមួយ show ហ្នឹងចាំតែចំនួនដែលការ flex ខ្ញុំចង់និយាយឲ្យបានច្រើនអមនឹងបើកនៅខ្ញុំរនឹកកន្លះធ្វើការខ្ញុំចង់អមហ្មងខ្ញុំរនឹកដូចនេះខ្ញុំមិនអាចនិយាយបានធាត់ទេខ្ញុំត្រូវអមសិនអមស្អីអមនឹងរនឹកអស់សានសុខជារនឹកដូចខ្ញុំចង់អមសុំជ័យបាទបន្តទៀតបាទដល់ពេលនេះខ្ញុំសុំជ័យសុំជ័យបាទព្រោះគឺកម្មវិធីខ្លីផងហើយពិធីក៏ដូចកាត់រហូតសុំទោសណាតាគិតយល់បើថាអ្នកដែលឡើងមកក្រោយមើលកម្មវិធីហើយអ្នកដែលឡើងមកក្រោយមិនទៅដើមនិយាយគឺអត់បាននិយាយទេបាទព្រោះតែអីសត្វតែអ្នកដែលត្រូវនឹងខ្ញែហើយបាទចាអឺសម្រាប់នាងខ្ញុំគឺថាអឹមនឹងគឺអឹមកាត់ដូចជារងលោកក្រោយចឹងចាហ្នឹងហើយដូចថាអឺកូនទីអីចេះមិនរឿងមួយដែរចារឿងដែរហួសចិត្តនឹកស្មានដល់ចាមានកម្មវិធីដូច live ផ្ទាល់ចាហ្នឹងហើយហើយដល់ពេលចឹងទៅនេះខ្ញុំដូចគេត្រូវប្រញាប់មិនចឹងកម្មវិធី live ផ្ទាល់មិនដូចថតទុកអីចាតែត្រូវកម្មវិធីថតគឺភ្លាមពេលនោះនេះខ្ញុំហៅអស់ហើយសៀកពាក់ហើយអស់ហើយនៅសតក្រែមលៀបឲ្យហៅទៅគាត់គេហៅរត់ចេញមកភ្លាមដល់រត់ចេញមកភ្លាមទៅច្រៀងចឹងទៅនិយាយលេងទស្សនិកជនចេះសើចរហូតហើយចេះឆ្ងល់បទចម្រៀងហ្នឹងកំសត់តាហេតុអីក៏ចេះសើចអត់ដឹងឯងដល់ពេលចឹងទៅគាត់សើចសើចហើយចឹងទៅក៏អត់ចាប់អារម្មណ៍ខ្លួនឯងណាចាហើយដល់ហើយទៅក៏ជម្រាបអរគុណអីចឹងដល់ទស្សនិកជនដែលបានគាំទ្រលើរតនាអីចឹងទៅចាដល់ពេលហើយចឹងទៅក៏មកចូលក្នុងបន្ទប់ makeup វិញដល់ចូលវិញទៅថាហេតុអីមកគេចេះសើចដល់ពេលមើលមាត់ខ្លួនឯងមិនដឹងលៀបក្រែមទៅវាហៀរចាហៀរមាត់ពេកទៅអាក្រែមហ្នឹងឡំបតានឹងថ្មិញចាហើយដល់អញ្ចឹងទៅទស្សនិកជនចេះសើចសើចនឹងអាក្រែមហ្នឹងអញ្ចឹងណាអានេះគឺរឿងហួសចិត្តដែរទី1ចាទី2មានអីទៀតទី2នោះដូចជារឿងជំនាន់កាលនេះខ្ញុំថតចាកម្មវឹកហ្នឹងនាងខ្ញុំភាកច្រើនថតជាកនបុរាណចាតែងត្រង់គ្រឿងចាបុរាណទៅជនបទចាលំអីចឹងទៅពីច្រើនដូចស្ពើអីកាលហ្នឹងថតដូចជានៅទីតាំងវត្តប្រាសាទ
ប្រហែលជាចាបងប្អូនពិសេសវត្តប្រាសាទឡើសំស៊ីមនេះគឺថាបើទៅវាំងគឺត្រូវទៅវត្តឡើសំស៊ីមឯវត្តប្រាសាទគឺថាទៅតែខ្ញុំទាំងគេបាទហើយពេលថតហ្នឹងប្រជុំតួទាំងអស់ហើយមួយមួយហ្នឹងរត់ដូចផ្ញើចុះដូចម៉ាក់ទៅតាមចានិយាយវត្តប្រាសាទហ្នឹងបងទៅថតគេមុនច្បាក់ឲ្យទឹកបើគាត់សងអត់ទេអត់ដែរទេអត់ដែរច្បាក់ទេចាដាច់បាត់ពេលហ្នឹងអឺនាងខ្ញុំមកថតមកឆាកអញ្ចឹងណាចាហើយអ្នកម្ដាយនាងខ្ញុំហ្នឹងនៅអង្គុយចាំរបស់របរគេផ្ញើតួប្រុសហើយចឹងហ៎ស្រាប់តែមានចៅហ្នឹងមកអើនិយាយទៅដូចយប់ជ្រៅចាហើយដូចថាអ្នកយាមក៏យាមបាត់បានដិតដល់ដែរនោះឆក់កបោម្ដាយនាងខ្ញុំហ្នឹងតានាងខ្ញុំម៉ាក់រត់មកប្រាប់ថាខូនចៅឆក់កបោអីចឹងណាទៅចូលព្រៃបាត់ហើយម៉ាក់ហ៊ានតាមតែយើងតាមមិនកើតមិនចឹងចាខ្ញុំដឹងហើយកបោហ្នឹងក៏ទៅបាត់ទៅតែចង់ដឹងក្នុងកបោហ្នឹងមានស្អីខ្លះគឺមានរបស់របរគួសមដែរទូរស័ព្ទដៃអញ្ចឹងណាចាហើយអត់អីទេស្រាប់តែស្អែកឡើងទៅថតចាទៅថតទៀតនិយាយពីផ្អើអូយនិយាយពីថតប្រមាណរឿងក៏អត់ល្បីនឹងរឿងរបស់យើងដែរចានិយាយតគ្នាតគ្នាយើងត្រូវគេឆក់កបោបឆក់កបោបហ្នឹងក៏បាត់ទៅក៏បាត់ទៅតែសំខាន់អ្វីគេអីដែលមានតម្លៃជាងគេកបោបហ្នឹងចាចង់ដឹងចាមិនដឹងស្អីគេទេនៅក្នុងហ្នឹងច្រើនពេកចុះធម្មតាកបោបអ្នកថតនឹងស្រាប់ហើយចានៅសិល្បៈមកក្រមុខទាំងអង្គចាមានលុយទេក្នុងហ្នឹងមានមានខ្លះដែរចាខ្ញុំសង្ស័យតើផ្លិចរបស់អីដែលមនុស្សប្រព័ន្ធកើតណារបស់អីមានច្រើនណាអូទស្សនិកជនបោះមកតែមិនសូវហ៊ាននិយាយពីបាទមិនហ៊ានពីខ្ញុំអាចផ្លិចអារបស់ហ្នឹងបានស្ដាយលុយកាក់មិនអីពីអារបស់ហ្នឹងក្នុងហ្នឹងមានអារម្មណ៍ថាម៉េចណាតើអ្នកជឿនគិតចុះអត់ប្របចានឹងគឺជារឿងមួយទៀតហើយចុះមានអីទៀតទេជំរាបទស្សនិកជនបានដឹងអឺរឿងទី3នោះអឺអមទៀតណានេះខ្ញុំមានថ្ងៃមួយចាគឺទៅថតទីរៃចាព្រោះជំនាន់នេះខ្ញុំថតនឹងគឺមកទឹកពេញមកទឹកតែម្ដងព្រោះកាលនឹងឡើងថតមែនតើទស្សនិកជនឆ្លាញ់គ្រប់តរគាត់សម្រាប់មុខទម្រង់មុខបែបខ្មែរចាចាហើយរហូតអឺពេលថ្ងៃមួយនោះទៅថតស្រាប់តែជីទៅឡានហ្នឹងលេងបែកកង់បងចម្រងហើយប្របាក់ហ្នឹងដូចថាតាមផ្លូវអត់សូវមានអ្នកជីហ្នឹងទៅតាមផ្លូវមនុស្សណាអឺដូចជាទៅកំពង់ស្ពឺជំនាន់ហ្នឹងចាចាហ្នឹងហើយដល់ហើយបែកកង់ឡានម៉ោងប៉ុន្មានទៅម៉ោងដូចជាចេញពីថតវិញហើយដូចចេញហើយមែនមែនយប់ជ្រៅគួសមដែរល្ងាចដែរចាដល់ហើយទៅនាងខ្ញុំចេះតែពីរអ្នកម៉ាក់តែពីអ្នកម៉ាក់អត់មានអ្នកណាចេះដូរកង់ឡានអីចឹងមានកង់ស្គូដែរចាដល់ហើយទៅក៏ធ្វើដូចជាចរិតស្អីស្អាតចឹងណាយ៉ាងចេញទៅអែនអនតិចចឹងទៅដើម្បីហ្នឹងហើយតាក់ទាញអ្នកជិះអីចឹងមកហ្នឹងយើងដល់ពេលហែទឹកដល់ច្រមុះហ្នឹងហើយអើធម្មតាវិធីសាស្ត្រនៃការដោះស្រាយអីក៏ដោះឲ្យតែយើងដោះស្រាយបានចាហើយឡានមួយចឹងទៅទឹកបាត់ចឹងទៅផត់ចឹងទៅអូយមួយម៉ាក់ថាងប់ហើយមិនដឹងស្មោះណាទេចាឡានមួយទៀតផត់ទៀតបានអ្នកទី2អ្នកអត់អ្នកទី3មកចាអ្នកទី3មកក៏ចូលមកជួយស្រាប់ទៅហើយទៅគេមិនជួយនឹងនេះទេគេមិនជួយនឹងយើងជាអ្នកសិល្បៈអីចឹងឯណាចាគេជួយនឹងព្រោះគេចង់បានថាវិការតិចតួចអីទៅវិញចឹងហ្នឹងចឹងមកថាគេចង់បានហ្នឹងហើយតែចៃដន្យនឹងកបមានលុយឯហ្នឹងឯងសណានឹងច្បាស់ហ្មងនិយាយយកមែនទេអីបានអីឲ្យយកទៅចឹងបងកាន់កាន់ផងនិយាយនៅក្នុងកម្មវិធីចឹងឯណាចាតើពិតមានថ្ងៃហ្នឹងគឺខ្ញុំផ្អើលព្រោះគាត់អាចមានរឿងហ៎ចាព្រោះគាត់ស្អីស្អាតដល់ពេលអញ្ចឹងរឿងក៏គេចាប់អារម្មណ៍នៅសម័យហ្នឹងណាចាជួបជុំនេះយើងចាប់ដាប់ត្រាវត្រាវដូចយើងអញ្ចឹងសម័យហ្នឹងមានត្រាវអូយប្រាប់ញ៉ាំសាច់ត្រាវសម័យក្រុម MyTV យើងទៅសម័យតែបិទត្រាវយូរហើយចាគាត់ហ្នឹងលក្ខណៈមកខ្ញុំធ្វើការគាត់មើលណាមើលគាត់ហ្នឹងគាត់ហ្នឹងគាត់គណៈបកការនិយាយលេងណាស្រាប់តែដល់បង
ចាំសិនៀបចឹងណាស្រីថាមកអីចឹងណាជួយខ្ញុំផងអីចឹងណាមកជួយខ្ញុំផងឡានខ្ញុំមានបញ្ហាគិតតបអឺអត់ទេគាត់លៀខោគាត់អត់ដែរគាត់ច្រើនសឹងអាកខអមហ្នឹងសុភាពណាបែបរីគាត់ស្អាតបែបមនុស្សស្រីគួរតិចទៀងណាចាទី1ផុតទី2ផុតទី3ផុតមានគាត់នឹងមកដាល់តូចងោចតូចងោចតូចងោច6 7ហើយហ្នឹងម៉ងឈប់សិនគេឈប់មែនបងជួយដកកង់ឡានតិចថ្មឹងថ្មឹងបងជួយតិចមកថ្មឹងដល់ពេលគាត់នឹងវាឆ្កល់ចរិតអ្នកដែលមកជួយនឹងគាត់វាឆ្កល់ចរិតវាស្គត់ចាំចឹងហើយគេនឹងគេនឹងបងជួយខ្ញុំតិចមកគេមែនអត់អែនអនអានឹងសួរសួរលោកចម្រង់ហ្នឹងកាលហ្នឹងមិនទៅជួបគ្នាតែដៃគាត់ឈប់ហ្នឹងគាត់ជួយយកអាសាយើងមែនតើជួយតាគាត់ជួយដកកង់ឡានយើងបានទេចាជួយសុំលុយនឹងហើយដូចថាជាទឹកចិត្តតិចតួចសម្រាប់នាងខ្ញុំអញ្ចឹងណាទី4ទេទី3ទៅបានហើយអត់អីទេខ្ញុំនិយាយឲ្យចោះអត់អីទេចាតែមិញបងចម្រងគាត់ចូលតួដល់ហើយចង់ជាងនាងខ្ញុំទៀតហ្មងទៀតណាឥឡូវនេះតើតារាកិច្ចរបស់យើងមានអ្វីនិយាយទៅកាន់ទស្សនិកជនរបស់ My TV ចាជាភាសាឲ្យលោកដាក់សុបាយចិត្តបាទនឹងក៏និយាយរឿងកំ្លែងក៏បានរឿងកំ្លែងចឹងឧទាហរណ៍ទៅសុខក្រាងអញ្ចឹងចានេះសុខក្រាងនៃបរទេសអញ្ចឹងអត់តណាធ្លាប់ជួបអញ្ចឹងថាការនិយាយភាសាតាកតោឬកំ្លែងគាត់ដូចយើងឬក៏ខុសពីយើងណាប្រហែលគាត់ដូចភាកច្រើនដូចគ្នាច្រើនដែរឥឡូវសាក់សាក់រឿងណាដែលអញនិយាយបានមានរឿងអីដែលអញស្ដាយទៅជួបគាត់ការសាច់ខុសពីយើងណាណាដូចជារឿងអីខ្លះរឿងច្រើនពេកចង់ចាហើយដល់សុខគេសុំសួរតែមួយទៅសំណួរចុងក្រោយចូលចិត្តញ៉ាំអីជាងគេអូខ្ញុំពេលខ្ញុំទៅដល់នោះសួរខ្ញុំក៏សួរអ្នកនៅខាងនោះខ្លួនឯងតែម្ដងនៅសម្រាប់នាងខ្ញុំមានតែម្ហូបខ្មែរហ្នឹងហើយចូលចិត្តគេតែញ៉ាំម្ហូបខ្មែរទៀតចាគឺចូលចិត្តជាងគេនោះគឺសម្លអីកកោអញ្ចឹងទៅចាអត់ដែរចោលលីកកអីបើខ្លួនឯងទៅទៅខ្លួនឯងទាំងអស់អញ្ចឹងទៅចាអញ្ចឹងអាសាដូច sandwich ដូច hamburger ដូច pizza hot dog អញ្ចឹងអាសាម្ដងមកកាអូចាហូបបានអត់អឡោទេព្រោះអាហារអញ្ចឹងយើងអត់សូវបានច្រើនដោយសារយើងផ្លាស់ប្ដូរច្រើនពេកអាចធ្វើបញ្ហាសុខភាពកពះឲ្យយើងយ៉ាងណាណាចាចាហើយមានបីបន្ថែមសុំជ័យណាចាសម្រាប់នាងខ្ញុំគឺថាសូមអរគុណទៅដល់កម្មវិធី Be Stay Me Talk Show ចាដែលបានផ្ដល់កិត្តិយសឲ្យនាងខ្ញុំចូលរួមបកស្រាយបញ្ចេញអាកំបាំងរឿងយ៉ាងដែលលាក់ទុកក្នុងចិត្ត3រឿងឯណោះហើយអរគុណដល់បងចម្រុងដែលបានចូលតួសម្ដែងសំដល់ហើយដូចឆ្ងាយឆ្ងាយហ៎ក៏ប៉ុន្តែគាត់លោកសុភីខ្ញុំសម្ដែងថ្មីឲ្យវាលើសតិចទៅចាបាទលោកអ្នកមើលទៅចាប់អារម្មណ៍ចាហ្នឹងហើយហើយសូមអរគុណទៅដល់ទស្សនិកជនដែលតែងតែគាំទ្រលើរូបវេទនាចាហើយនាងខ្ញុំបើសិនជាមានឱកាសចាគឺនាងខ្ញុំនៅតែបន្តវិស័យសិល្បៈគឺថាស្រឡាញ់ចូលចិត្តមែនតើចាហើយក៏សូមអរគុណទៅដល់ប៉ារ៉ាឌីកាត់ដេដែលបានឆ្នៃមួយយ៉ាងស្រស់ស្អាតលើរូបនាងខ្ញុំផងដែរសូមអរគុណអញ្ចឹងពាក់អីក៏ស្អាតដែរមែនដូចខ្ញុំឯងគួយនេះក៏ស្អាតដែរដល់10ឈុតអីត្រូវបានមួយឈុតមិត្តភក្តិមិនថាអញ្ចឹងកាជំនាន់ឆាលីស្រស់ស្អីហ្នឹងស្អាតដែរកណ្ដឹងហ្នឹងហើយវាយសេពូនហ្នឹងឃើញហើយកណ្ដឹងហ៎ស្អីស្អាតជាងគេនៅណែណែនៅម្ដុំនេះហ៎ម្ដុំឯងទៀតនេះហ៎ទៀតនេះឯងហ៎ទៀតហ្នឹងឯងនៅម្ដុំណាកណ្ដឹងទៅស្អីទៅស្អីហ្នឹងស្អីស្អាតប្រចាំលើទៅស្អីគូទៅស្លៃហ្នឹងគឺថាស្អាតជាងគេកាច់ចុកកត់សចាគាត់ស្លៀកអីដែរតាមជង្គង់ហ្នឹងពណ៌បៃតងពណ៌លោកចម្រងកុំហេតុតែជំនាន់ហ្នឹងអីទៅជំរឿនប្រជាជននៅដល់ទាំងសាសនាទៀតហើយតែមានសីសានគឺខ្ញុំទៅដល់កន្លែងហ្នឹងមានគេល្បីគាត់អីល្បីតគ្នាហ្នឹងអាយុ5 10 6 6 10អីចឹងមកជួផ្លូវបីអាហារហ្នឹងល្បីតាប៉ុណ្ណឹងគេខ្ពស់ហើយនៅតែខ្ញុំទៀតមិនមកលើខ្ពស់អរគុណច្រើនអរគុណអរគុណអរគុណចាអរគុណឲ្យជោគជ័យមានសុភមង្គលក្នុងក្រុមគ្រួសារហើយថ្ងៃណាមួយបងឯងសូមជួបស្វាមីផងអត់អីទេសូមជួបស្វាមីគេទៀតអ
់បានណាចាជួបនិយាយគ្នាលេងខ្ញុំនិយាយលេងច្រើនអញ្ចឹងប្រេងខ្ញុំបត់តិចគាត់ស្ដាប់អត់បានទេគាត់ស្ដាប់បានខ្ញុំគាត់លេងបានធ្វើការដែរអត់ដែរតែខ្ញុំជួបបងឯងគាត់អត់ដែរណាអរគុណចាជូនពរទទួលបានសុខភាពល្អជូនយូរសម្រាប់ការនិស្សិតមានការគ្រប់គ្រងលឹះមុនទៅទៀតបានសុខសប្បាយណាជួបអ្នកកាក្រោយបាទអរគុណចាទទួលសេចក្ដីនៅវគ្គក្រោយយើងនឹងបង្ហាញជូននៅរឿង complaint ខ្លីៗប្រចាំកម្មវិធី Mr. and Miss Talk Show ពីនេះអញ្ញាតសម្រាប់បន្តិចសិនYour party with Gansberg for a great party anywhere, everywhere. Find a committee, Mr. and Miss Talk Show, about my TV. The committee is up to come die. ตั้งลูกเนี่ยจะเนี่ยเกิดปีก้นอภิบเชื่อชมบองแมนตี Gansberg ผลัดอย่างพจับจังยกชัดตกนะจับประดามเช่นปีการเชื่อหรือวัตถุเทียดดามก้นอภิบเล็กมุยปีพบลุงโดยเจียสไลสไลนำก้าหอมและดอกเนยตาดำบอลปีใส่มวยจำนวนในอาลมองใต้ปนโนดำหน้าการพลันการวิเพียការធ្វើតេស្តកម្រិតកម្ពូលទទួលការពេញនិយមពីអ្នកពិសាខ្លួនឯងក៏ដឹងដែរមែននេះពេលដែលយើងធ្វើការមួយគ្នានេះបងដូចជាសតូគេបុកឬទៅកឹបកឹបចឹងអូនឯងមិនដឹងទេបុកគ្រឹះម៉េចតើសពេលណាដែលគេបុកគ្រឹះបុកឡើងកឹបកឹបអញ្ចឹងអញ្ចឹងហ៎ដូចបងធ្វើដល់អូនឯងអញ្ចឹងធ្វើអីដាក់ខ្ញុំខ្ញុំមិនដឹងអូនឯងធ្វើពើទៀតហើយបងឯងធ្វើអីរាល់ដងខ្ញុំចង់ណាដេកលក់ហ្នឹងខ្ញុំមិនដឹងណាអូនឯងមិនដឹងគេអ្នកចិត្តខាងជាងគេទៅសើថាបងនេះចាស់ឲ្យបានប្រពន្ធក្មេងស្អាតអូនឯងគាត់ទៅនៅជាមួយណែធុនសេដ្ឋីភ្លាមណែសាច់ឡើងក្ពើភើដូចក្ពើផើមអញ្ចឹងអាមីក្ពើញីផើមដោយសារតែក្ពើឈ្មោះឯងតែអីអូនឯងនេះផងនេះមកពីណាពីណៃអូនសង្ស័យសិរពួកធ្លាប់គោយន្តបុកអូសម្លាញ់ពីរនាក់ហ្នឹងមកភូមិណាក៏ស្អប់ដែរអញ្ចឹងអ្នកមានប្រចាំនៅភូមិមិនបាននិយាយឈ្មោះទេគាត់តែដឹងថាគាត់ប្លែកហូហៀកៅកងពីទូសុរកាន់ម៉ូតូស៊ីក្លូកងដប់មកម្ល៉េះគឺជាងមានកំភ្លេបងឃើញពីអ្នកប្តីពំគេហ្នឹងមកភូមិណាក៏ស្អប់វាដែរអូនឯងកុំកាត់ចិត្តតែអញ្ចឹងបងសុខភាពបងចិត្តឯងរត់ថ្ងៃនៅតែទប់មិនបាននៅຕົកហ្នឹងគឺថាញាក់តែម្ដងបងមិនទេសំដីហ្នឹងគាត់ណាគាត់ណាលឺសំដីលុយរត់ចាញ់ហ្មងពីអ្នកហ្នឹងយើងពីគាត់លឺលុយចូលហ្មងចង់និយាយប្រាប់បងថាចាយើងណាមកដល់វត្តហើយបងគួរតែធ្វើយ៉ាងម៉េចដែរបងអូប្តីនឹងថ្លង់អាចខ្លងស្អីប្រពន្ធនេះមើលទៅបាននិយាយមិនចូលគ្នាអញ្ចឹងអូនខ្ញុំចង់សួរតែទី2អីអូនខ្ញុំចង់សួរថាការជិះឆ្កែយើងហេបងមិននិយាយចឹងថាឯងខ្ញុំឆ្កែអានតិតអានតិតទៅឲ្យឆ្ងាយវាប្រពន្ធណែណែណែសុំទោសមើលឋានៈគំនិតបំពាក់ផងមកផងគេជាអតិតណែអានតិតឯងក៏មកចង់ជាមួយប្រពន្ធខ្ញុំណែឃើញតែសាច់កភើភើអញ្ចឹងណាកំចង់លបៃតអត់កូនដែរថ្ងៃនេះខ្ញុំដើរទួសុភាពអញ្ចឹងខ្ញុំអត់ចុចចិត្តនិយាយច្រើនទេពីព្រោះខ្ញុំអត់ចុចចិត្តគេហៅថានិយាយច្រើនអត់ប្រយោជន៍មែនទេបងមែនតចាឥឡូវអូនឯងសួរមកពីណាមកពីណីមកដល់វត្តដែរនេះអូយមិនខ្វល់ច្រើនជាមួយមនុស្សឈួតអញ្ចឹងឯងឥឡូវយើងតអូនតបងគេថាខ្ញុំនេះឈួតបងដឹងដែរកុំខ្វល់ពីសម្ដីគេបងដឹងឯងអ្នកដែលចាក់ចៃឬគេខ្វះហៅថាឧត្តមមេគតិដូចពួកយើងគឺកុំខ្វល់អីសោះត្រង់ទៅឥឡូវអូនណាយើងគិតអឺអញ្ចឹងណាត្រង់ត្រង់ត
ាំងពីរអ្នកសុំសັດអាប់ពីព្រោះខ្លាចភ្ញាក់តោនឹងវត្តបងយើងគិតថាបំស្រន់ដើម្បីឲ្យយើងទាំងពីរអ្នកមានកូនមែនណាអូនឥឡូវយើងទាំងពីរគិតថាបួងសួងដើម្បីសុំឲ្យចប់សិនខ្ញុំសងសួរមួយអ្នកទាំងពីរមកវត្តធ្វើអីខ្ញុំដល់កណាខ្ញុំទ្រាំមួយថ្ងៃណាយីរើឆានមកខ្ញុំទប់ណាឯងខ្ញុំទប់មែនតើណាឯងទប់ហ៎ឥឡូវមនុស្សអស់គេហៅថាអស់ស្លូតត្រឹមខ្ញុំបើយ៉ាក់ដល់កមកជើងដាច់កពុតទៅខ្ញុំគាត់សួរចង់ដឹងទេសុំទោសក្រុមគូសាខ្ញុំគឺតង់សម្ដេចត្រឹមនឹងម៉ាក់អែមពីយូរណាស់មកហើយសួរខ្ញុំមកវត្តធ្វើអីមកធ្វើអីខ្ញុំសួរអ្នកឯងមកវត្តធ្វើអីដែរមកធ្វើអីមកធ្វើអីហេសួរច្បាស់មកធ្វើអីមកចង់បានកូនមកចង់បានកូនយើងកុំខ្វល់ជាមួយគេច្រើនពេកយើងមកបួងសួងសុំហេធ្វើអីហេធ្វើអីតង់សម្ដេចខ្ញុំត្រឹមនឹងមិនមែនឬក៏គឺតង់សម្ដេចត្រឹមនឹងតង់របៀបអញ្ចឹងខ្ញុំមកវត្តបន់ស្រន់ដើម្បីបានកូនមកដូចគ្នាទេអង្គុយទេដូចគ្នាដូចគ្នាដែរសំទោសមកនៅចិត្តផ្ទះរបស់លោកសថៃហ្នឹងមានប្រមាណគ្រួសារមកគ្រួសារគាត់5គីឡូម៉ែត្រ4ជ្រុងគឺអត់មានអ្នកណានៅទេអូដោយសារគ្រួសារហ្នឹងចឹងរៃហើយគេនៅចិត្តច្រើនកូនគេមកតែយកឲ្យស្រួលបួនតិចមកកុំប្រាសំដីឯងខ្លាំងខ្លាំងណាស់លើប្ដែងសុំជើងគួរចុះអត់ទេគ្រួសារហ្នឹងខ្ញុំសុំទោសទាយឲ្យថ្ងៃក្រោយងាប់ដោយសារស្រែកអីអូនឯងកំថាគេអញ្ចឹងណាអត់ទេខ្ញុំមកពេកបងដាក់តម្រៀបបងប្អូនកូនប្រពន្ធប្ដីខ្ញុំអញ្ចឹងទេណាអ្នកឯងជាមនុស្សម្នាក់ដែលថ្លៃថ្នូរមនុស្សអ្នកឯងជាសំដីអត់ចូលចិត្តនិយាយអីហើយដៃសំដីអ្នកឯងចេញមកក៏អាចស្រួលមកមែនអត់ទេណាអ្នកអ្នកឯងស្ដាប់ឲ្យស្រួលបួនណាខ្ញុំអត់ឯងមានសត្វទៅអីជាមួយគាត់ទេភរិយាខ្ញុំនិយាយស្រួលបួរទៅកាន់អ្នកទាំងពីរឯងប្រពន្ធគេនេះខេសឆ្កែខំខំឆ្កែវិញហើយណែអ្នកអាខ្ញុំសំលេងដល់ខ្ញុំត្រឹមហ្នឹងខ្ញុំអត់ដៃតកោងកាចអ្នកណាទេប៉ុន្តែគ្រូសាខ្ញុំគឺទម្លាប់សំលេងតង់ប៉ុណ្ណឹងឥឡូវសុំទោសខ្ញុំអត់ចង់និយាយរកអ្នកទេចាខ្ញុំក៏មកបួងសួងកុំឲ្យដាច់សិលដាច់ធွာអាខ្ញុំនេះអានេះប្រពន្ធខ្ញុំតែបើខ្ញុំចេញកុំឲ្យខ្ញុំចេញណាអានេះតួអង្គស្លូតចូលកាមកមកអ្នកអុយមកអ្នកណោះតោះខ្ញុំកុយណាប្រៃអោវត្ថុស័ក្តិសិទ្ធអោតែថែរសានៅវត្តនេះតែថែរសានៅវត្តនេះខ្ញុំមកនេះខ្ញុំមកនេះខ្ញុំមកនេះអឺអាចតោះខ្ញុំមកដែរមកវត្តខ្ញុំសុំតាមអ្នកផឹកបាននេះមកដឹងហ៎កុំធ្វើត្រាប់តាមខ្ញុំអត់ត្រាប់នេះបើអាចដែរមកវត្តមិនធ្លាប់មកវត្តតើមកយ៉ាងណាអ្នកស្អប់ខ្ញុំកុំនិយាយតាមខ្ញុំសួរថាលោកសុថេទាំងពីរមកមកសុំអីហ៎សុំកូនសុំកូនដែរកូនបាទសុំកូនឯងនិយាយឲ្យខុសប្រោលពីគ្នាមើលជន់ប្រោលខ្ញុំបាទខ្ញុំនិយាយតាមកុយមកអូនតោះយើងតទៀតមកអូនតោះយើងបួងសួងតទៀតអោមម្ចាស់ទឹកម្ចាស់ដីអើយម្ចាស់ទឹកម្ចាស់ដីកែអ្នកមានបានស្ដាប់សំឡេងខ្ញុំឮទេអ្នកបានស្ដាប់សំឡេងខ្ញុំឮទេអឺអ្នកប្ដីបាទអ្នកប្ដីអូនប្រពន្ធតាជាចិត្តណាតាជាចិត្តណាអូនយើងវត្ថុស័ក្តិសិទ្ធសួងទៀតវត្ថុស័ក្តិសិទ្ធខ្ញុំមកនេះខ្ញុំមកនេះដើម្បីបួងសួងបួងសួងសុំឲ្យសុំឲ្យអ្នកណាគេអ្នកណាគេ
តែនិយាយតាមតាមគេកុំអើវាងប់ហើយនេះមិនក៏មិននិយាយតាមអើយអូនហើយសំមិនក៏មិននិយាយតាមសំអញ្ចឹងអាឡូវគេនិយាយមុននិយាយនិយាយណានិយាយសាទេវតាសាទងប់ហើយគាត់ទេវតាលឺភ្ញាក់បាត់ហើយក៏រត់ដែរទេវតាក៏រត់ដែរសំស្រីខាត់លាក់ហ្មងអាប្រពន្ធសំឡាញ់មកសុំកូនបច្ចុះតង់ធ្វើរេមីនើបានណារេមីនើអេសល់ហើយនោះសល់ហើយលោកជំទាវឡើងលឺលឺតង់ហ្នឹងមកហ្វាបានហើយហ្វាហ្វាណែប្តីប្រពន្ធបើមានកូនកើតមកក៏កូនភ្នែកលៀនណែភ្នែកលៀនណែលៀនអាសាម៉ែឲ្យវាស្រែកសុំទោសក្រុមគូសាខ្ញុំស្រែកឃើញនៅសាលាភ្លេងមកហ្វាហ្វាហ្វាអេសេចេះណោះសេចេះហើយសល់ខំសូមបាត់ខំអើពីរអ្នកហ្នឹងងាប់ក៏យកលុយចូលបន់និយាយធ្វើអូនឡើយហ្នឹងឡើងទៅធម្មតាបានហ្នឹងអូណាប្រាំងសបាប្រាំងអូគេនិយាយសិនណាបងឈួតដែរកូនអូគេនិយាយសិនទៅសូមទេវតាស័ក្តិសិទ្ធសូមទេវតាស័ក្តិសិទ្ធខ្ញុំបានបែកចម្រុងអត់ទេខ្ញុំសុំសួរវត្តណែណែអូបែកគូដាក់វត្តណែវត្តណែណែគេសោមនេះសោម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 អូខ្ញុំរៀកគេផងណែលោកសុធីណែលោកសុធីខ្ញុំពីព្រោះខ្ញុំកំដៃដល់ណែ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 លោកសុធីណែចង់ឥឡូវចាស់ឯងយើងមិនបាច់កុំប្រើអំពើហិង្សាដាក់គ្នាមកយើងមកវត្តមកវាសុំកូនដូចគ្នាណែចិត្តធរយើងមកសុំកូនឥឡូវចេះណាមិញពេលដែលអ្នកបួងសួងគឺខ្ញុំអត់បានតពាក្យតសម្ដីជាមួយនឹងអ្នកទេអញ្ចឹងចរិតអ្នកធ្វើឲ្យថ្លៃថ្នូរណាចាសុំទោសចារឹកពួកខ្ញុំថ្លៃធ្នោះអស់តែម្ដងហើយឥឡូវស្ងៀមណាបើមិនស្ងៀមទេខ្ញុំយកស្កុតបិទមាត់អូនតោះយើងតាក់តានេះអោវត្ថុស័ក្តិសិទ្ធអោវត្ថុស័ក្តិខ្ញុំមកនេះខ្ញុំមានបំណងពីរអ្នកខ្ញុំការយូរហើយប៉ុន្តែអត់មានកូនមកគ្របសោះដូច្នេះសូមចាំម្ចាស់ទឹកម្ចាស់ដីបារមីព្រះអង្គដែលសែនថែរក្សានៅវត្តនេះឲ្យខ្ញុំទាំងពីរអ្នកមានកូនមួយមកអូនឯងមិញហ្នឹងចង់មកជូចង់មកជូអូបែរដល់អើយខ្ញុំដាក់ដល់ទុំលេបាភ្លាមស័ក្តិសិទ្ធមែនស័ក្តិសិទ្ធមែនវត្តយើងស័ក្តិសិទ្ធមែនគេសោមតាសោមហើយសោមនេះសោមអីបងខ្ញុំមកតអូនឯងមានលៀនអញ្ចឹងខ្ញុំបួងសួងហើយអញ្ចឹងខ្ញុំសុំជម្រាបលាអ្នកទាំងពីរទៅវិញហើយណាឥឡូវចេះដោយសារពួកយើងទាំងពីរនេះទាំងពីរអ្នកគ្រូសានេះទាំងពីរគ្រូសានេះយើងមិនដូចគ្នាពេកមកមាននិស្ស័យជាមួយគ្នាដោយថាខ្ញុំចង់រាប់អានអ្នកទាំងពីរធ្វើជាសត្រូវអស់ធ្វើជាមិត្តមិត្តភក្តិដោយសារតែយើងមានទ្រព្យសម្បត្តិដូចគ្នាខ្ញុំឈ្មោះភោគសិទ្ធិចុះចំណាយរីឯខ្ញុំទាំងពីរអ្នកនេះគឺធួនសិទ្ធិលោកធួនធួនសិទ្ធិធួនសិទ្ធិនេះគឺជាឧត្តមភក្តិយាសិទ្ធិនេះរបស់ខ្ញុំនេះក៏ជាឧត្តមភក្តិយារបស់ខ្ញុំដែលមានឈ្មោះថាសិទ្ធិនេះដែលស្អាតជាងគេក្នុងភូមិស្រុកនេះតន្លងមកគាត់តែមើលក៏ឃើញនេះសាច់ឡើងក៏ភើភើដូចក្ពើផៅអញ្ចឹងអាងតែសាច់ជាងសហ្នឹងឯងມັນបាច់ជាងសឥឡូវអ្នកចង់និយាយអីជាមួយខ្ញុំនិយាយឲ្យបានលឿនតិចមកណាសោះរឿងខ្មៅទេតែបិទភ្លើងទៅលង្កឹតដូចគ្នាត្រឹមត្រូវលោកបាទសិនជាអ្នកទាំងពីរមានកូនទោះប្រុសឬស្រីទោះបីខ្ញុំទាំងពីរមានកូនប្រុសឬស្រីកើតមកខ្ញុំចង់ធ្វើតម្លងជាមួយអ្នកអេអូនណាមិនអាចទេឯងបងកុំអីអីពីព្រោះពូជនេះឆ្លើយហ៎លោកហុកសិទ្ធិចេញមកទៅប្តីប្រពន្ធចារឹកអញ្ចឹងណាអូគេមានកុំអីឯងខ្លាច់យ៉ាងមិនដែរអញ្ចេះអ្នកចង់ធ្វើដំឡងជាមួយខ្ញុំហ្នឹងទៅហើយ
ឃើញទ្រព្យសម្បត្តិខ្ញុំឬមួយក៏យ៉ាងណាខ្ញុំមិនចង់ឲ្យកូនរបស់ខ្ញុំបានទៅអ្នកក្រីក្ររហេមរហាមតោកយ៉ាក់គ្មានយុស័កខ្ញុំឃើញថាជើងទៅពាក្យគ្រួសារស៊ីមេត្រីគ្នាហើយអ្វីដែលសំខាន់គឺក្រុមគ្រួសាររបស់ខ្ញុំគឺតង់នៅលើហើយតង់របស់អ្នកគឺតង់នៅក្រោមកូនខ្ញុំកើតមកខ្ញុំចង់ឲ្យតង់ទាំងពីរអ្នករបស់យើងគឺត្រូវគ្នាហ្នឹងហើយអ្នកធ្វើចរិតអញ្ចឹងគិតថាខ្ញុំឲ្យកោតណាមិនឲ្យក៏ទៅទៅយកដែរអូនេះគេហៅថាភាសាគម្រាមហើយមិនគម្រាមទេខ្ញុំនិយាយឲ្យតាមសម្រួលអញ្ចឹងបើអូនចង់ហៅថាបើសិនជាខ្ញុំមានកូនប្រុសគឺខ្ញុំមានកូនស្រីធ្វើយ៉ាងម៉េចទៅការជាមួយគ្នាមិនការចាប់យកមិនទៅហើយចុះឧទាហរណ៍បើខ្ញុំមានកូនខ្ទើយអត់យកទេបើថាខ្ញុំមានកូនខ្ទើយអ្នកត្រូវទៅយកកូនខ្ញុំវិញហ្នឹងបាត់ទៅតាមប្រាំងសំដីលោកប្តីល្អណាស់ទោះបីជាយ៉ាងណាក៏ដោយលោកប្តីខ្ទើយក៏ជាមនុស្សប្រុសក៏ជាមនុស្សស្រីក៏ជាមនុស្សមិនចឹងមិនអាចរើសអើងជាមួយនឹងពួកគាត់បានទេណាឥឡូវចេះចោះខ្ញុំនិយាយព្រោះហេព្រោះណាខ្ញុំទៅមករឿងហ្នឹងឯងខ្ញុំនិយាយស្រួលខ្ញុំនិយាយត្រង់ទៅកុំគៀបខ្លាំងពេកខ្ញុំអត់មករួចឥឡូវយើងចាប់ដៃទុកជាខសន្យាចាប់ពីមិនបាច់ខសន្យាក៏បានខសាច់ជ្រូកក៏បានដែរខត្រីលោកភុសិទ្ធិនិងយើងគឺជាប់សាច់ជាប់ឈាមពេលដែលមានកូនត្រូវតែជាដន្លងនឹងគ្នាសុំទោសគាត់ស៊ីខ្វាត់អីបាននិយាយរឿងអាក់លោកមែនគាត់ចូលចិត្តអួលពេលខ្លាប់ប្តីខ្ញុំពេលតនេគាត់ចូលចិត្តវាខែហាការសុបាយរបស់គាត់គាត់ចូលចិត្តយករ៉េបុកគ្រឿងបុកចូលកកគាត់បានបែកទៀតតាមនឹងចោះចាំពេលនេះយើងមានតំណឹងល្អយើងនៅប្រកាសតាម Facebook យ៉ា Thank you មានអ៊ីមែលដែរ See you later អ៊ីមែលរបស់ខ្ញុំប្តីប្រពន្ធរបស់ខ្ញុំគឺមានអ៊ីមែលមានចម្រងប៉ែនដកដកដកឆ្កែចម្រងហេអូអ៊ីមែលប្តីប្រពន្ធនេះក៏សាហាវមែនអត់ទៅប្តីប្រពន្ធនឹងមើងងាយគ្នាខ្ញុំនេះធុនសេដ្ឋី .kh.com នេះដកដូចគ្នាទេបានដកគ្នាទេឲ្យគេទៅមុតលោកដៃកុំរញ៉ៃរញ៉ៃជាមួយគេអូខេបាយបាយណែខ្ញុំគ្រាន់បន្តខ្ញុំគ្រាន់ប្រាប់ឯណាហើយក៏មិនបដៅដែរគ្រាន់ថ្ងៃក្រោយធ្វើអតចរិតឲ្យវាថ្លៃធ្នូជាងនឹងបន្តិចណាអរគុណសំដីនេះពិតជាខ្លាំងណាស់ណាគាត់ទាំងអស់គ្នាគិតខំប្រឹងប្រែងណាស់ទាំងអ្នកដឹកនាំកម្មវិធីចាទាំងអ្នកសម្ដែងទាំងអស់ជាពិសេសគឺថា Rolling តួឯងនឹងច្រើនពេកហើយល្មមគិតថាប្រយ័ត្នមានអ្នកកសែតគាត់រិះគន់ចាហើយអរគុណដល់ទូទស្សនិកជនប្រិមត្តរបស់ MyTV ដែលគ្រប់គ្រងកម្មវិធីរបស់យើងសប្ដាហ៍នេះគឺជាសប្ដាហ៍ថ្មីប្លែកដែលយើងផ្លាស់ប្ដូរគំនិតខ្លះហើយយើងក៏មានវត្តមានពិធីករថ្មីចាគឺលោកប៉ែនចំរងជាមួយនឹងនាងខ្ញុំក៏សូមអរគុណដល់ការផ្ដល់សម្លៀកបំពាក់ជូនដល់នាងខ្ញុំសប្ដាហ៍នេះពី Mr. Man ជួបគ្នាសប្ដាហ៍ក្រោយជាបន្តទៀត